ឈុតតូច3ឈុតចេញទៅ3តំបន់ឈុតទី1នោះគឺ20ដុល្លារឈុតទី2 37ដុល្លារនិងឈុតទី3នោះ52ដុល្លារឥឡូវកុំឲ្យខាតពេលយូរបងប្អូនពុកម៉ែមកតាមដានទស្សនាជាមួយខ្ញុំអំពីកញ្ចប់ឈុតតូចៗទាំង3តើវាមានអ្វីខ្លះណាចឹងកញ្ចប់ឈុតនៅកណ្ដាលនេះគឺតម្លៃ20ដុល្លារណាទទួលបានហ្វីនមានសូមានកែវផិតតូចធំជាប់គោកាហ្វេ1គីឡូឆុងបាននៅម៉នុយកាហ្វេតាគោកាហ្វេតកណាហើយឈុតបន្ទាប់ទៀតនេះគឺកញ្ចប់ឈុត37ដុល្លារទទួលបានឧបករណ៍ហ្វីនសូស្បៃបាទមួយសេតហើយបន្ថែមដោយតែក្រហមមួយឈុតតែបៃតងមួយឈុតបាទហ្នឹងហើយពីលើកញ្ចប់ឈុតមុននេះបងប្អូនណាទទួលបានប៉ុណ្ណឹងហើយកញ្ចប់ឈុតចុងក្រោយនេះគឺតម្លៃ52ដុល្លារណាទទួលបានតែក្រហមមួយឈុតតែបៃតងមួយឈុតម្សៅដោះគោមួយម្សៅនៃកាហ្វេទឹកដូងកូនម៉ូទ័រសាកថ្មសម្រាប់កូកាហ្វេកូតែហើយក្នុងឈុតនេះយើងអាចធ្វើបាននៅម៉នុយកាហ្វេដោះគោកាហ្វេទឹកកកតែក្រូចឆ្មាបៃតងក្រហមតែដោះគោបៃតងក្រហមកាហ្វេដូងតែក្រហមដូងតែបៃតងដូងនិងកាហ្វេក្តៅជាដើមបាទអញ្ចឹងបងប្អូនពុកម៉ែអាចសាកឈុតតូចបានណាយើងខ្ញុំមានជាវីដេអូផ្ញើជូនបងប្អូនពុកម៉ែនៅរបៀបនៃការធ្វើរូបមន្តផ្សេងៗពាក់ព័ន្ធជាមួយនឹងខ្ញុំប្រាប់ខាងលើមុននេះអរគុណ។